นะโมพุทธวีระโทเวปมุตโตสิสัพพทิสัมเปียเถะปะเดปันโนสมิตัสสะเมสรณังภะวะขยมกันนาสมนมัสการจุมพคุณพระสัมมาสัมพุทธเจ้าครบครบพระองค์โดยสิกได้ครบทั้งโดยสิกได้จิตลาสัตตกาลថ្ងៃនេះគឺជាថ្ងៃព្រហស្បតិ៍ 10 រោចខែស្រាបពុទ្ធសករាជ 2561 ត្រូវនៅថ្ងៃទី 17 ខែសីហាគ្រិស្តសករាជ 2017 ចង់សម្ដែងធម៌វិន័យខ្លះៗសម្រាប់លោកអ្នកមានយុអ្នកកាន់ព្រះពុទ្ធសាសនាជាពិសេសភិក្ខុសាមណេរបានដឹងបានជ្រាបហើយនឹងពុទ្ធបរិស័ទដែលមិនទាន់បានសំហ្នឹងក៏បានដឹងបានជ្រាបក្នុងការធ្វើទានណាការធ្វើទាននៅក្នុងព្រះពុទ្ធសាសនានឹងទានមិនចេះតែធ្វើបានឲ្យតែមានទ្រព្យធ្វើបានទេណាទានខ្លះក៏មិនអាចធ្វើបានដែរដូចជាការឲ្យទឹកស្រវឹងការឲ្យឆ្នាំពឹសការឲ្យអាវុធសម្រាប់សัตว์អានឹងក៏ជាទៀនដែរប៉ុន្តែมันគួរធ្វើទេជាទូទៅมันអាចធ្វើបានទេហើយតែរឿងដែលចង់និយាយមកនេះគឺការឲ្យទៀនដល់ភិក្ខុសាមណេរគឺលុយមាសនិងប្រាក់ហើយយើងឲ្យសន្មតថាលុយដើម្បីចាយវាបាននោះតើវាសមគួរដែរទេអញ្ចឹងយើងមកស្ដាប់នៅក្នុងវិបត្តិវិភាកនៅក្នុងអនាមាសវិនិច្ឆ័យកថាតេតងការពោលវិនិច្ឆ័យវត្ថុអនាមាសអនាមាសប្រែថាវត្ថុដែលមិនគួរកាន់មិនគួរប៉ះមិនគួរពល់មិនឲ្យត្រូវកាយបោះភិក្ខុសាមណេរឡើយចឹងអនាមាសនឹងគឺទី1គឺម្ដាយកូនស្រីប្អូនស្រីឈ្មោះថាស្រីទាំងអស់មិនអាចប៉ះបានទេវាជាវត្ថុអនាមាសអនាមាសនៃព្រហ្មចរិយធម៌តែខ្ញុំប៉ះម៉ែតើមិនអីប៉ះប្អូនស្រីតើមិនអីមិនបានទេទោះបីមានចិត្តរីករាយត្រេកអរក្នុងការមកគុណក៏ដោយគ្រាន់តែប៉ះធម្មតាក៏មិនអោយប៉ះដែរនៃលោកខ្លះចាប់ពោប្អូនចាប់ពោកូនស្រីអីនោះអត់បានទេណានឹងទី1ណាទី2គឺសូម្បីតែវត្ថុសរីរាង្គទាំងអស់របស់គាត់ក្តីសម្លៀកបំពាក់របស់គាត់ក្តីគ្រឿងតែងកាយដូចជាក្រវិលដូចជាចិញ្ចៀនអីទៀតខ្សែដៃខ្សែកញោមស្រីវ៉ែនតាញោមស្រីស្បែកជើងញោមស្រីអាវញោមស្រីទាំងអស់ហ្នឹងក៏មិនគួរកាន់ដែរវាជាវត្ថុអនាម័សវត្ថុអនាម័សរាប់អត់ទេឲ្យតែរបស់ស្រីស្រីប្រើប្រាស់ណាអានឹងមកក្រុមខាងស្រីស្រីណាតើមានអីទៀតប៉ុន្តែម្យ៉ាងដូចជាញោមមានយើងដូនជីមានអីគេរុំខ្លួននឹងខើគេកណាត់រុំខ្លួនកណាត់រុំខ្លួននឹងសាមណេរហាមតប៉ាណាក៏ຕົកចោលហាចោលហាមសាបីភ្លៀងមកក៏ហាមសាឲ្យទៅតប៉ាទេប៉ុន្តែបើនេនមានសទ្ធាអាចយកឈើឈើនេះឆ្កាស់បានឈើតង្គៀបអីយកឆ្កាស់បានពេលភ្លៀងមកឆ្កាស់យកទុកឲ្យបានហ្នឹងបានហាមយកដៃនេនតប៉ាប៉ុន្តែបើយើងមានដៃស្រោមដៃចាប់អីបានដែរណាក៏ប៉ុន្តែប្រសិនបើដូនជីឬក៏ញោមស្រីគាត់ចង់យកសម្ពត្តិសរបស់គាត់នឹងមកប្រគេនលោកគាត់លះបង់ហើយខ្ញុំកណាសូមលះបង់របស់នេះហើយមិនមែនជារបស់ខ្ញុំកណាទេខ្ញុំកណាសូមប្រគេនដល់លោកម្ចាស់ចឹងអាចទួលយកបាន
យកមកដើម្បីធ្វើជាគោធ្វើអីក៏យកមកបានអត់អីទេណាណាព្រោះអីគាត់លះបង់ហើយតែរបស់ប្រើប្រាស់របស់ញោមស្រីស្រីហ្នឹងរូបស្ត្រីមិញនិយាយតាកតងកាយរបស់ស្ត្រីទី2គឺរបស់ប្រើប្រាស់ញោមស្ត្រីទី3គឺរូបស្ត្រីរូបស្ត្រីគឺរូបថតរូបចម្លាក់រូបកោវត្តឯណាស្លឹកតកោវត្តឯឃើញរូបអត្តរាអបសរឯអបសរហ្នឹងហាមយកដៃទៅស្ទាបគេឃើញគេស្ទាបនឹងរលោងអីជួយស្ទាបដែរឲ្យរលោងអត់បានទេណាអានឹងគឺរូបស្ត្រីគឺមិនឲ្យប្រាស់ប៉ះទេរូបឈើក៏ដោយរូបថ្មក៏ដោយលោហៈក៏ដោយសំណក៏ដោយធ្វើពីដីក៏ដោយធ្វើពីស្ពាន់ក៏ដោយឲ្យទៅរូបស្រីស្រីណាហាមប្រើប្រាស់តែនឹង1បានមកក្រុមណាក្រុមស្រីណាទី2វត្ថុអនាម័កក្រុមទី2គឺតាកតងរឿងធញ្ញជាតិធញ្ញជាតិមានអីខ្លះស្រូវពួកស្រូវហ្នឹងមាន7យ៉ាងស្រូវសម្លៃស្រូវអីខ្លះមិនដឹងស្រូវអីខ្លះនេះច្រើនណាវត្ថុទាំងអស់នេះគឺជាអនាម័កដែលវិគប់មកគួរប៉ះពាល់ហើយសម្ងៃឃើញមានលោកជ្រុលស្រូវទៀតមិនទៅជ្រុលស្រូវអញ្ចឹងបើស្រូវមិនអោយប៉ះហីមែនស្រូវដែលគេហាលចោលអត់ទៅប៉ះទៅចាប់ទេនិយាយធ្វើដល់ជ្រុលស្រូវទៀតណាមានមិនអោយប៉ះទេណាក៏ប៉ុន្តែបើស្រូវដែលគេហាលចោលនឹងថ្នល់យើងដើរវៀងបានក៏វៀងទៅបើដើរវៀងមិនបានទេមិនរូវផ្លូវណាដែរក៏ដើរជឿនលើស្រូវនោះទៅដោយការអធិដ្ឋានថានឹងជាផ្លូវរបស់យើងគិមនៈមកេអសតិនីការផ្លូវទៅទៅនោះមិនមានមេកាំងអធិដ្ឋាយកន្តពាំងក៏បីអធិដ្ឋានថាអានឹងវាជាផ្លូវរបស់យើងហើយដើរជឿនស្រូវទៅអត់អីទេណាអ្នកតកតងរឿងស្រូវណាណាក្រុមទី2គឺតកតងរឿងស្រូវរឿងហ្នឹងទី3វត្ថុអនាម័កក្រុមទី3ដូចជាមុខកដាមនីកែវគុជកែវសាំងកែវសិលាមាសប្រាក់លង្ហិនហើយច្រើនណាស់ណាវត្ថុទាំងអស់ហ្នឹងគេចាត់ចូលជាវត្ថុអនាម័កដែរមិនត្រឹមតែវត្ថុអនាម័កមិនអោយប៉ះមិនអោយពាល់ទេដូចយើងទៅលេងខាងសារមទីឃើញហ្នឹងឃើញពួកមាសមួយប្រាក់ហ្នឹងគឺមិនអោយប៉ះទេហ្នឹងលោកថាមិនត្រឹមតែមិនអោយប៉ះទេហ្នឹងមិនគួរទាំងទទួលទាំងផងគេយកមកប្រគេនអត់បានទេខុសពីសំលៀកពាក់យាយយាយមិញសំលៀកដូនជីយាយយាយគាត់មិនអោយប៉ះមែនប៉ុន្តែបើគាត់លះបងប្រគេនលោកយកបានត្រាប់ទៅណាណាយកបានប៉ុន្តែមាសនិងប្រាក់ហ្នឹងយើងដើរដើរទៅឃើញមាសប្រាក់យើងចាប់យកដៃចាប់ក៏មិនបានដែរគេប្រគេនយើងក៏មិនបានដែរនឹងបានហាមទាំងពីរយ៉ាងណាសម្បរិឆិតុងណវត្តតិរមែងមិនគួរដើម្បីទទួលណាវត្ថុទាំងអស់នោះណាក៏ប៉ុន្តែណាមាសខ្លះវាត្រូវយកមកធ្វើឆ្នាំណាមាសខ្លះត្រូវយកមកធ្វើអីឯហ្នឹងអាហ្នឹងក៏គួរបានណានិយាយវាតិតុងរឿងធ្វើឆ្នាំអីទេពួកមនីខ្លះគេយកមកធ្វើឆ្នាំមកដោះមកលៀងអីមិនក៏បានអញ្ចឹងក្រុមទី3ណាក្រុមទី1គឺណាយាយយាយគឺស្រីស្រីក្រុមទី2គឺធញ្ញជាតិណាក្រុមទី3គឺមាសប្រាក់កែវមនីសាំងណាហើយយើងសប្តាហ៍ថ្ងៃមានញោមយកលុយមកប្រគេនលោកផ្ទាល់ដៃអញ្ចឹងមិនទេអាលុយហ្នឹងប៉ះវាមិនបានហើយទុកចោលហ្នឹងទៅប៉ះមិនបានហើយទទួលក៏មិនបានដែរវាពីរតង់ណាសាមណេរសាមណេរសាលម៉ាកូនេន10ប្រតិ10ស្អីគេ
ជាតរូបៈព្រះតមះរជតាព្រះតប្រៈជាតនឹងវិជាតរូបរូបរូបដែលកើតឲ្យឯងឯងហៅតមះវាកើតនៅក្នុងដីណារជតានឹងព្រះតរិជរីរីរីសម្ដែងយកលុយនឹងឯងលុយនឹងបានមកសบายអត់សบายញញឹមញញឹមរូស៊ីសម្ងាត់ដើម្បីអីគេដើម្បីលុយនឹងឯងអញ្ចឹងជាតរូបៈនឹងសខាបតិដរបស់សាមរេនឹងឯងមិនឲ្យទៅទួលទេមិនឲ្យទទួលខ្លួនឯងក្តីមិនឲ្យប្រើគេឲ្យទទួលឲ្យក្តីមិនឲ្យរីករាយនៅមាសប្រាក់ដែលគេទុកឲ្យក្តីមាន3ដងណាយកដៃតប៉ះក៏មិនបានទទួលក៏មិនបានអញ្ចឹងឃើញពិគុសាមណេរសត្វហ្នឹងលោកទទួលយកដៃទទួលហើយអ្នកខ្លះហ្នឹងក៏យកដៃយកលុយដាក់ក្នុងស្រោមហើយថ្មីថ្មីហ្នឹងមានឃើញប្រគេមាសលោកទៀតណាញោមអស្ចារ្យណាស់ណាចូលជ្រះថ្លាអូយជ្រះថ្លាយកមាសមកប្រគេលោកអាធ្វើស្បែកជើងធ្វើអីឬក៏អាឬរបស់គេហ្នឹងគេមានបនឆានអីកុំនិយាយចេះណោះអាលោកហ្នឹងមានបនច្រើនណាមិនធម្មតាទេដល់សុកសុកហ្នឹងបានមាសណាមានស្បែកជើងមាសមានអីហ្នឹងអរគុណយើងសើមែនថាលោកជាតិមុនលោកធ្វើបនល្អមែនក៏ប៉ុន្តែទៅទៅរឿងមាសទី1ហាមប៉ះទី2ហាមទៅទួលណាភិក្ខុមានក្នុងរូបិយសិក្ខាបទហាមទទួលមាសហើយរូបប្រាណទេតែសាមណេរគឺសកម្មបទី10នឹងឯងអញ្ចឹងក្រុមទី3ក្រុមទី4វត្ថុអនាម័សដែលភិក្ខុសាមណេរមិនត្រូវប៉ះពាល់គឺណាអាវុធស្គាល់អាវុធទេណាអាវុធនិងសត្រាអាវុធសម្រាប់សម្លាប់សត្វណាសត្រានឹងក៏សម្រាប់សម្លាប់សត្វដែរណាដូចជាកំភ្លើងដូចជាកំបិតអាមានកំបិតធ្វើហូបទេណាកំបិតដែលសម្រាប់សម្លាប់សត្វដូចជាអន្តៈសត្វដូចជាមោងដូចជាអួនដូចជាបង្កាយទាំងអស់ហ្នឹងគឺឈ្មោះថាវត្ថុអនាម័សបើគេយកបង្កាយមកដាក់ក្នុងស្រះទឹកស្រះវត្តស្រាប់តែបង្កាយវាត្រីទៅជាបង្កាយយើងត្រូវធ្វើម៉េចជួយត្រីជួយត្រីអត់បានទេព្រោះត្រីនោះជាត្រីរបស់គេហើយបើយើងទៅចាប់បង្កាយដកក៏មិនបានដែរព្រោះបង្កាយនេះជាវត្ថុអនាម័សវត្ថុដែលយើងមិនត្រូវប៉ះគឺឈោះមើលត្រីទាំងធ្វើម៉េចបើវាជាប់បារៃណាជួយអត់បានទេណាសាមរីណាឯតប៉ះបកាយប៉ះមងអត់បានទេត្រុសទោះអត្រប៉ះនឹងមួយលេងត្រីគេទៅត្រុសទោះមួយទៀតព្រោះត្រីនឹងជាត្រីរបស់គេហើយអញ្ចឹងវត្ថុដែលមិនគួរប៉ះនឹងគឺអាវុធគឺសត្រាសម្រាប់សម្លាប់មនុស្សគ្រប់បែបយ៉ាងសម្រាប់ចាប់ត្រីនឹងគ្រប់បែបយ៉ាងទាំងអស់គ្នានឹងឯងទាំងអស់នេះឈ្មោះថាវត្ថុអនាម័សចឹងហើយសូមឲ្យពិគ្រោះសាមណេរទាំងអស់ព្រះអង្គនឹងយល់ដឹងអំពីរឿងវត្ថុអនាម័សដែលគួរប្រើប្រាស់មិនគួរប្រើប្រាស់គួរប៉ះពាល់មិនគួរប៉ះពាល់ផងដែរដើម្បីបានជាប្រយោជន៍ហើយជាពិសេសនៅបាសកបាសិការដែរដឹងតែវត្ថុណាគួរណាវត្ថុណាមិនគួរយកមកប្រគេនលោកកុំអីក៏យកមកព្រោះយកអីក៏យកមកណាចែករបស់របរណាដែលមិនគួរកុំយកមកយកមកនឹងលោកប៉ះនឹងត្រូវទោសត្រទន្តកម្មវាគ្មានបានបន់អីទេញោមលឿអត់លឿនញោមទី1នឹងរូបកាយម្ដាយនិងកូនស្រីនឹងប្អូនស្រីប៉ុន្តែបើរូបកាយស្ត្រីផ្សេងផ្សេងក្រៅប៉ុណ្ណឹងហាមប៉ះដៃខាតប៉ះញោមស្រីស្រីបានតែវាត្រូវទុះតិចតួចបើស្រីក្រៅប៉ុណ្ណឹងហាមប៉ះអត់បានទេទុះធ្ងន់ជាងនឹងទី2គឺអីគេមែននឹងអធញ្ញាជាតិណាគឺស្រូវពួកពពួកស្រូវណាពួកផ្លែឈើផ្លែឈើនៅតាមដើមឈើទាំងអីហ្នឹងក៏អត់ប៉ះដែរផ្លែឈើគេមិនទាន់ប្រកេនហ្នឹងក៏មិនអោយប៉ះដែរណាបាយទឹកគេមិនអោយទាន់ប្រកេនហ្នឹងក៏មិនអោយប៉ះដែរ
ទី3គឺពួកកែវមណីហើយពួកមាសពួកប្រាក់ពួកលុយទាំងអស់ហ្នឹងឯងទី3ទី4គឺសត្រាវុធសម្រាប់សម្លាប់សត្វចឹងប៉ណ្ណឹងហើយវត្ថុអនាម័កមានទាំងអស់4ក្រុមសូមបានសេចក្តីសុខបានសេចក្តីចម្រើនដល់អ្នកស្ដាប់ទាំងអស់គ្នាសូមអនុមោទនា